បាទជម្រាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមបាទសម្រាប់ថ្ងៃនេះជាថ្ងៃទី12ខែ11ឆ្នាំ2025ពុកម៉ែបងប្អូនហើយសម្រាប់ថ្ងៃនេះខ្ញុំបាទចេញពីស្រុកសំរោងតងពេលព្រឹកយើងឆែកការងារនៅខាងស្រុកសំរោងតងឥឡូវពេលថ្ងៃនេះខ្ញុំបាទជាងតុញបានមកឆែកការដ្ឋានខ្ញុំមួយកន្លែងទៀតនៅខាងកំពង់ស្ពឺដែរពុកម៉ែបងប្អូននៅខាងភូមិជ្រៃសែនឃុំតាំងសំរោងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺពុកម៉ែបងប្អូនការដ្ឋាននេះយើងធ្វើថ្ងៃទី7យើងចុះសាងសង់ហើយការដ្ឋាននេះជាផ្ទះកពើ5ខ្នាតធំដែរពុកម៉ែបងប្អូនដោយសារផ្ទះនេះ7ម៉ែត្រគុណនឹង15ម៉ែត្រដែរពុកម៉ែបងប្អូន7ម៉ែត្រគុណ15ម៉ែត្រហើយសទឿអីនេះគឺយើងចាក់រួចមកជួរហើយពុកម៉ែបងប្អូនហើយយើងខាងនេះក៏យើងចាក់តាំងបានខ្លះដែរអញ្ចឹងថ្ងៃនេះយើងខាងខ្ញុំបានចុះឆែកការដ្ឋានចំនួន2កន្លែងពុកម៉ែបងប្អូននៅខាងកំពង់ស្ពឺដែរហើយក្រុមការងារមួយកន្លែងទៀតហ្នឹងចុះដាក់ជាងទៅខាងតកែវខាងជាងដបោជាងអីពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនដែលមានបំណងចង់សាងសង់ផ្ទះមកដាច់កាន់សោចូលនៅពុកម៉ែបងប្អូនអាចតាក់ទងមកខ្ញុំបាទបានឬក៏ពុកម៉ែបងប្អូនអាចសាកសួរព័ត៌មានក៏បានដែរពុកម៉ែបងប្អូនណាអរគុណច្រើន